វេជ្ជបណ្ឌិតគ្រូពេទ្យមកពីរាជធានីភ្នំពេញខេត្តពោធិ៍សាត់បាត់ដំបងកំពង់ឆ្នាំងកំពង់ស្ពឺប៉ៃលិនបន្ទាយមានជ័យនិងខេត្តកណ្ដាលជាង100នាក់បានចូលរួមទិវាអភិវឌ្ឍវិជ្ជាជីវៈវិជ្ជាសាស្ត្របន្តលើកទី4នៅខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី29ខែមីនាឆ្នាំ2019នៅសាលប្រជុំមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់ស្ថិតក្រោមវត្តមានអាយ៉ាដាំសាស្ត្រាចារ្យឡាំអេងហ៊ូអនុប្រធានក្រុមប្រឹក្សាគណៈគ្រូពេទ្យជាតិតំណាងអាយ៉ាដាំសាស្ត្រាចារ្យធីក្រុយរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានក្រុមប្រឹក្សាគណៈគ្រូពេទ្យជាតិកម្ពុជារៀបចំឡើងដោយក្រុមប្រឹក្សាគណៈគ្រូពេទ្យជាតិមន្ទីរសុខាភិបាលខេត្តនិងក្រុមប្រឹក្សាគណៈគ្រូពេទ្យខេត្តពោធិ៍សាត់ក្នុងគោលបំណងចែករំលែកនៅចំណេះដឹងបច្ចេកទេសនិងបទពិសោធន៍ដើម្បីពង្រឹងសមត្ថភាពបន្ថែមដល់ក្រុមគ្រូពេទ្យដែលកំពុងប្រកបមុខរបរវិជ្ជាជីវៈផ្នែកវិជ្ជាសាស្ត្រទាំងការផ្តល់សេវាសាធារណៈនិងឯកជនរបស់ក្រុមប្រឹក្សាគណៈគ្រូពេទ្យជាតិតំបន់និងថ្នាក់ខេត្តលោកវេជ្ជបណ្ឌិតទឹកសុភីប្រធានគណៈគ្រូពេទ្យខេត្តនិងជាអនុប្រធានមន្ទីរសុខាភិបាលខេត្តបានថ្លែងការស្វាគមន៍និងបានជម្រាបជូនស្ថានភាពសកម្មភាពក្រុមប្រឹក្សាគណៈគ្រូពេទ្យខេត្តពោធិ៍សាត់ថាខេត្តពោធិ៍សាត់មានស្រុក5ក្រុង1 49ឃុំសង្កាត់511ភូមិស្រុកប្រតិបត្តិមាន4មន្ទីរពេទ្យបង្អែកកម្រិត3មាន1មន្ទីរពេទ្យបង្អែកស្រុកកម្រិត1ចំនួន3មណ្ឌលសុខភាពមាន40ប៉ុស្តិ៍សុខភាព2និងប៉ុស្តិ៍សុខភាពពន្ធនាគារ2ដែលគ្របដណ្ដប់ប្រជាពលរដ្ឋជិត50,000នាក់អំពីស្ថានភាពនៃសេវាឯកជនវិស័យសុខាភិបាលទូទាំងខេត្តដែលមានការអនុញ្ញាតច្បាប់មន្ទីរសម្រាប់ព្យាបាលមួយកន្លែងបន្ទប់ពិគ្រោះព្យាបាលជំងឺទូទៅ32កន្លែងបន្ទប់ថែទាំជំងឺ86កន្លែងបន្ទប់ពិនិត្យស្ត្រីមានផ្ទៃពោះ29កន្លែងបន្ទប់ពិគ្រោះព្យាបាលមាត់ធ្មេញភ្នែក4កន្លែងឱសថស្ថាន42កន្លែងនិងឱសថស្ថានរោង8កន្លែងបន្ទប់ពិសោធន៍ផ្នែកវិជ្ជាសាស្ត្រ1កន្លែងមានប្រសាសន៍សំណេះសំណាលអាយ៉ាដាំសាស្ត្រាចារ្យឡាំអេងហួរបានសម្ដែងការកោតសរសើរចំពោះឋានៈដឹកនាំគណៈគ្រូពេទ្យនិងមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់និងប្រតិភូមកពីបណ្ដារាជធានីខេត្តដែលបានខិតខំបំពេញតួនាទីភារកិច្ចក្នុងការពិនិត្យនិងព្យាបាលជំងឺទាំងផ្នែកសាធារណៈនិងឯកជនតែងតែប្រឈមទៅនឹងស្ថានភាពខ្វះខាតទាំងធនធានមនុស្សសម្ភារៈនិងបរិក្ខារអ្នកជំងឺច្រើនលើសលប់ដែលពួកគេភ័យព្រួយពីសុខភាពទាមទារឲ្យគ្រូពេទ្យពិនិត្យនិងព្យាបាលបានទាន់ពេលវេលាអ្នកជំងឺតែងតែមានអាកប្បកិរិយាខុសឆ្គងមកលើគ្រូពេទ្យតែរឿងសំខាន់នោះគ្រូពេទ្យមិនត្រូវប្រើសម្ដីសម្ដៅអាកប្បកិរិយាមិនសមរម្យតបតវិញឡើយត្រូវគិតថាគ្រូពេទ្យគឺជាមនុស្សមានសមត្ថភាពខ្ពស់រៀនសូត្របានច្រើនយល់ដឹងខុសត្រូវអាយ៉ាដាំសាស្ត្រាចារ្យបានថ្លែងទៀតថាកិច្ចការព្យាបាលថែទាំអ្នកជំងឺគ្រូពេទ្យត្រូវមានសមត្ថភាពជំនាញគូផ្សំជាមួយនឹងគុណធម៌សីលធម៌វិជ្ជាជីវៈនិងទំនាក់ទំនងល្អជាមួយនឹងអ្នកជំងឺទោះជាអ្នកជំងឺនោះស្ថិតក្នុងស្ថានភាពបែបណាក៏ដោយត្រូវតែយកចិត្តទុកដាក់ការជួយសង្គ្រោះការផ្តល់សេវាសុខាភិបាលមើលឃើញថាពួកយើងជាគ្រូពេទ្យត្រូវហ៊ានទទួលស្គាល់អំពីចំណុចខ្វះខាតទាមទារឲ្យមានការកែលម្អនិងលុបបំបាត់ឲ្យបានដាច់ខាតអាយ៉ាដាំបានបន្តទៀតថាយើងត្រូវទទួលស្គាល់ពីការបារម្ភការភ័យខ្លាចរបស់ប្រជាពលរដ្ឋចំពោះគុណភាពសុវត្ថិភាពនិងភាពទទួលខុសត្រូវព្រមទាំងក្រមសីលធម៌វិជ្ជាជីវៈរបស់គ្រូពេទ្យដូចនេះយើងត្រូវតែព្យាយាមធ្វើតែអំពើល្អជាមួយនឹងអ្នកជំងឺជាប់ជានិច្ចក្នុងនាមថ្នាក់ដឹកនាំក្រសួងអាយ៉ាដាំសាស្ត្រាចារ្យធីក្រុយសូមឲ្យសមាជិកសមាជិកាផ្តោតការយកចិត្តទុកដាក់ទៅលើបទបង្ហាញដើម្បីទទួលបាននូវបទពិសោធន៍និងចំណេះដឹងសម្រាប់ជាត្រីវិស័យក្នុងការពង្រឹងសមត្ថភាពទាំងផ្នែកបច្ចេកទេសក្រមសិលធម៌ស្វ័យភាពឆន្ទៈនិងសុចរិតភាពកាត់បន្ថយជាបណ្ដាបណ្ដានិងឈានទៅលុបបំបាត់ទាំងស្រុងនូវភាពអសកម្មនិងចំណុចអវិជ្ជមានដោយធ្វើយ៉ាងណាឲ្យការផ្តល់សេវាកម្មផ្នែកវិជ្ជាសាស្ត្រប្រកបដោយគុណភាពគុណធម៌សមធម៌កាត់បន្ថយហានិភ័យផ្សេងផ្សេងដែលជាគោលការណ៍គ្រឹះនិងចូលរួមចំណែកជាមួយនឹងគណៈវិជ្ជាជីវៈវិជ្ជាសាស្ត្រជាតិនៃក្រសួងសុខាភិបាលនិងកាត់បន្ថយអត្រាឈឺនិងអត្រាស្លាប់ដល់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈនៃប្រទេសរបស់យើង។